ឥឡូវនេះសូមលោកអ្នកបន្តសិក្សាមេរៀនទី16អំពីការធ្វើបទបង្ហាញផ្នែកទី2ជាបន្តទៀតចា៎ Caroline ក៏បានបញ្ចប់ការបង្ហាញរបស់នាងហើយដែរចា៎ Thank you, Caroline. Now, are there any questions? អរគុណហើយ Caroline ឥឡូវនេះតើមានសំណួរអ្វីដែរឬទេ Yes. You spoke of keeping in regular contact with your partners. Your communication relies a lot on electronic media. ចាមាននាងបាននិយាយអំពីការរក្សាទំនាក់ទំនងជាប់ជាប្រចាំជាមួយនឹងដៃគូជំនួញហើយទំនាក់ទំនងទាំងនេះគឺពឹងផ្អែកយ៉ាងខ្លាំងទៅលើប្រព័ន្ធអេឡិចត្រូនិក What if these facilities are not always available on the other side? តើក្រុមហ៊ុនធ្វើដូចម្តេចបើភាគីម្ខាងទៀតពុំមានប្រព័ន្ធទាំងនេះឬក៏ពុំអាចប្រើប្រព័ន្ធទាំងនេះ That's a good question. Our business includes partners from the mountains of Laos to the Pacific Islands. ពិតជាសំណួរល្អមែនដៃគូជំនួញរបស់យើងមាននៅតាំងពីតំបន់ភ្នំក្នុងប្រទេសឡាវរហូតដល់ប្រជុំកោះ Pacific. If we cannot make direct contact, we communicate through the nearest agency. ប្រសិនបើយើងមិនអាចទំនាក់ទំនងផ្ទាល់ជាមួយដៃគូជំនួញទេយើងនឹងទំនាក់ទំនងតាមរយៈទីភ្នាក់ងារដែលនៅជិតដៃគូបំផុត Does that answer your question? តើចម្លើយនេះឆ្លើយតបនឹងសំណួររបស់អ្នកស្រីទេ Yes, thank you. ចាសអរគុណច្រើន ការឆ្លើយតបនឹងសំណួរ Harvey បញ្ចប់ការធ្វើបទបង្ហាញរបស់ខ្លួនដោយការលើកឡើងនៅវគ្គសំណួរនិងចម្លើយសូមលោកអ្នកស្ដាប់របៀបដែល Harvey ប្រកាសចាប់ផ្ដើមវគ្គនេះ Now, are there any questions? ឥឡូវនេះតើមានសំណួរអ្វីដែរឬទេ អ្នកស្រីលៀនបានបង្វែរសំណួររបស់គាត់ទៅកាន់ Caroline ដែលបានឆ្លើយតបទៅនឹងសំណួររបស់អ្នកស្រីដែលគ្រាន់តែប្រើឃ្លាវិជ្ជមានថា That's a good question. សូមលោកអ្នកស្ដាប់អំពីវិធីផ្សេងទៀតក្នុងការឆ្លើយបកទៅនឹងអ្នកសួរសំណួរចា៎ That's an interesting question. នេះជាសំណួរមួយគួរឲ្យចាប់អារម្មណ៍ I'm glad you asked that question. ខ្ញុំរីករាយណាស់ដែលអ្នកបានលើកនៅសំណួរនេះឡើង សូមលោកអ្នកស្ដាប់ពីរបៀបសួរបញ្ជាក់ឡើងវិញនៅពេលដែលលោកអ្នកមិនយល់សំណួរចា៎ In other words, you're asking me about timelines. Is that right? និយាយអញ្ចឹងអ្នកសួរខ្ញុំអំពីកាលបរិច្ឆេទមែនទេ If I understand you correctly, you want to know how much it will cost. Is that right? ប្រសិនបើខ្ញុំស្ដាប់មិនច្រឡំទេអ្នកចង់ដឹងថារបស់នោះថ្លៃប៉ុន្មានមែនទេ ក្នុងករណីលោកអ្នកមិនអាចឆ្លើយសំណួរវិញសូមលោកអ្នកប្រើឃ្លាប្រយោគគំរូមួយចំនួនដូចតទៅនេះ I'm afraid I can't really answer that at the moment. សូមអភ័យទោសផងខ្ញុំមិនអាចផ្ដល់ចម្លើយជូននៅពេលនេះបាន I'm afraid that question falls outside my area of expertise. ខ្ញុំសោកស្ដាយណាស់ដែលសំណួរនេះមិនចំជំនាញការរបស់ខ្ញុំ ចាស់នៅពេលដែល Caroline ផ្ដល់ចម្លើយរួចរាល់ហើយនាងបានសួរបញ្ជាក់ថាតើចម្លើយដែលនាងផ្ដល់ឲ្យសមស្របដែរឬទេដោយប្រើឃ្លាថា Does that answer your question ចាស់សូមលោកអ្នកស្ដាប់ពីរបៀបសួរបញ្ជាក់ឡើងវិញថាតើចម្លើយនោះឆ្លើយតបទៅនឹងសំណួរដែរឬទេ Is that clear now? តើឥឡូវការបកស្រាយចំណុចនេះមានភាពច្បាស់លាស់ហើយឬនៅ All right, can we move on? អញ្ចឹងតើយើងអាចបន្តទៀតបានទេ ចាស់ហើយឥឡូវនេះសូមលោកអ្នកហាត់រៀនដោយស្ដាប់រួចហើយសូមថាតាមចាស់ Now, are there any questions? That's a good question. In other words, you're asking about timelines. Is that right? I'm afraid that question falls outside my area of expertise. Does that answer your question?
សូមលោកអ្នកជ្រាបថាលោកអ្នកត្រូវនិយាយឬសង្ខេបសំណួរឡើងវិញមុននឹងផ្ដល់ចម្លើយក្នុងពេលមានអ្នកស្ដាប់ច្រើនអ្នកចាលោកអ្នកនាងកញ្ញាព្រមទាំងកលយានមិត្តទាំងអស់កំពុងស្ដាប់កម្មវិធីសិក្សាភាសាអង់គ្លេសសម្រាប់ទំនាក់ទំនងការងារផលិតឡើងដោយវិទ្យុអូស្ត្រាលីមេរៀនទី16ការធ្វើបទបង្ហាញផ្នែកទី2 Lesson 16 A presentationសូមលោកអ្នកស្ដាប់ដោយយកចិត្តទុកដាក់នៅពាក្យនិងឃ្លាប្រយោគថ្មីៗទៀតក្នុងពេលបន្តតាមដានការធ្វើបទបង្ហាញចា៎ All right, so that brings an end to the presentation. ប្រសើរណាស់អញ្ចឹងយើងឈានដល់វគ្គបញ្ចប់នៃការធ្វើបទបង្ហាញរបស់យើងហើយ We've taken you through the background of Hale and Hearty and our marketing and sales outcomes using Suki Tofu as the model. យើងបានបង្ហាញជូនលោកនិងអ្នកស្រីអំពីប្រវត្តិរបស់ក្រុមហ៊ុន Hale និង Hearty សកម្មភាពទីផ្សារនិងលទ្ធផលនៃការលក់ផលិតផលដោយលើកយកផលិតផលតៅហ៊ូ Suki ជាគំរូ And you now know how a partnership with Hale and Hearty works. ហើយឥឡូវនេះលោកនិងអ្នកស្រីដឹងយល់ផងដែរអំពីរបៀបដែលក្រុមហ៊ុន Hale និង Hearty ធ្វើការជាមួយដៃគូជំនួញ We hope you can now make an informed decision about entering into deeper negotiations with us. ដោយមានការជ្រួតជ្រាបនៅព័ត៌មានទាំងនេះយើងសង្ឃឹមថាពេលនេះលោកនិងអ្នកស្រីអាចធ្វើការសម្រេចចិត្តអំពីការចរចាជាមួយក្រុមហ៊ុនយើងឲ្យបានស៊ីជម្រៅជាងនេះទៀត I'm at your disposal if you would like to stay and talk more, or I'm willing to meet with you whenever you like. ប្រសិនបើលោកនិងអ្នកស្រីចង់ចំណាយពេលបន្តការពិភាក្សាថែមទៀតនោះខ្ញុំពេញចិត្តជានិច្ចឬក៏ចង់ឲ្យខ្ញុំជួបជាមួយលោកនិងអ្នកស្រីនៅពេលណាមួយផ្សេងទៀតក៏បានដែរស្រេចតែចិត្តលោកនិងអ្នកស្រីចុះ Thank you, Douglas. This has been a very enlightening presentation. អរគុណច្រើន Douglas ការបង្ហាញនេះពិតជានាំមកនូវការយល់ដឹងច្រើនមែនទែន Locke and I will need time to discuss what we've heard here today, and we'll get back to you as soon as possible. លោកហើយនឹងខ្ញុំត្រូវការពេលវេលាដើម្បីពិភាក្សាពីអ្វីដែលយើងបានដឹងក្នុងថ្ងៃនេះហើយយើងនឹងមកជួបលោកវិញក្នុងពេលឆាប់ៗនេះទៅតាមលទ្ធភាព Fine. You have my card? My mobile number's on it. Feel free to call after hours if necessary. មិនអីទេអ្នកស្រីមាននាមប័ណ្ណនិងលេខទូរស័ព្ទចល័តរបស់ខ្ញុំហើយអ្នកស្រីអាចទូរស័ព្ទមកខ្ញុំក្រៅម៉ោងធ្វើការក៏បានប្រសិនបើចាំបាច់ សូមលោកអ្នកស្ដាប់ការសរុបសេចក្តីនៃការធ្វើបទបង្ហាញរបស់ Douglas ម្ដងទៀតចា៎ All right, so that brings an end to the presentation. ប្រសើរណាស់អញ្ចឹងយើងឈានដល់វគ្គបញ្ចប់នៃការធ្វើបទបង្ហាញរបស់យើងហើយ ក្រៅពីនេះ Douglas អាចនិយាយបញ្ចប់ការធ្វើបទបង្ហាញដោយប្រើឃ្លាថា Well, that covers everything. សូមលោកអ្នកហាត់រៀនដោយស្ដាប់រួចហើយថាតាមចា៎ All right, so that brings an end to the presentation. Well, that covers everything. ចា៎ហើយបន្តមក Douglas បានសរុបឡើងវិញនៅខ្លឹមសារនៃការធ្វើបទបង្ហាញប្រសិនបើលោកអ្នកធ្វើបទបង្ហាញតែម្នាក់ឯងលោកអ្នកត្រូវសរុបសេចក្តីបទបង្ហាញរបស់លោកអ្នកនៅមុនពេលកម្មវិធីសំណួរនិងចម្លើយចា៎ Douglas បានសង្ខេបឡើងវិញនៅអ្វីដែលអ្នកស្រីលៀននិងលោក Locke បានស្ដាប់រួចហើយសូមលោកអ្នកស្ដាប់ចា៎ We've taken you through the background of Hale and Hearty and our marketing and sales outcomes using Suki Tofu as the model. And you now know how a partnership with Hale and Hearty works. យើងបានបង្ហាញជូនលោកនិងអ្នកស្រីអំពីប្រវត្តិរបស់ក្រុមហ៊ុន Hale និង Hearty សកម្មភាពទីផ្សារនិងលទ្ធផលនៃការលក់ផលិតផលដោយលើកយកផលិតផលតៅហ៊ូ Suki ជាគំរូហើយឥឡូវនេះលោកនិងអ្នកស្រីយល់ដឹងផងដែរអំពីរបៀបដែលក្រុមហ៊ុន Hale និង Hearty ធ្វើការជាមួយនឹងដៃគូជំនួញតាមរយៈការសង្ខេបនេះលោកអ្នកមើលឃើញថា Douglas បានសង្ខេបនិងរំលឹកឡើងវិញពីខ្លឹមសារនៃការធ្វើបទបង្ហាញដែលមានរយៈពេល30នាទីឲ្យមកនៅត្រឹម2ឬ3ឃ្លាតែប៉ុណ្ណោះ
សូមលោកអ្នកស្ដាប់របៀបសង្ខេបបទបង្ហាញមួយចំនួនទៀតចា៎ Today, you've heard the results of the personnel survey. ថ្ងៃនេះអ្នកបានស្ដាប់នៅលទ្ធផលនៃការស្ទង់មតិជាមួយបុគ្គលិករួចហើយ What you've heard here today are the pros and cons of a merger. អ្វីដែលអ្នកបានលើនៅថ្ងៃនេះគឺការលើកអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការរួមបញ្ចូលគ្នា ចា៎ហើយជាបន្តទៅទៀតនេះសូមលោកអ្នកហាត់រៀនដោយស្ដាប់រួចហើយសូមថាតាមចា៎ We've taken you through the background of Smith & Co. You now know how the partnership works. Today, you've heard the results of the personnel survey. What you have heard today are the pros and cons of a merger.ចា៎ Douglas ធ្វើការបញ្ជាក់ពីក្តីរំពឹងទុកនៃការធ្វើបទបង្ហាញនៅចុងបញ្ចប់សូមស្ដាប់ការបញ្ជាក់នេះម្ដងទៀតចា៎ We hope you can now make an informed decision about entering into deeper negotiations with us. ដោយមានការជ្រួតជ្រាបនៅព័ត៌មានទាំងនេះយើងសង្ឃឹមថាពេលនេះលោកអ្នកស្រីអាចធ្វើការសម្រេចចិត្តអំពីការចរចាជាមួយក្រុមហ៊ុនយើងឲ្យបានស៊ីជម្រៅជាងនេះទៀត ចាស់ថ្មីបើលទ្ធផលរំពឹងទុកនឹងមានសភាពខុសគ្នាពីបទបង្ហាញមួយទៅបទបង្ហាញមួយទៀតនោះក្តីក៏លោកអ្នកអាចធ្វើការបញ្ជាក់ដោយប្រើឃ្លាប្រយោគគំរូដូចតទៅនេះ I hope that sets your minds at ease about the merger. ខ្ញុំសង្ឃឹមថាបទបង្ហាញនេះនឹងធ្វើឲ្យការសម្រេចចិត្តលើការរួមបញ្ចូលគ្នាមានសភាពកាន់តែងាយស្រួលឡើង I trust that you'll now see why certain cuts have to be made. ខ្ញុំជឿថាពេលនេះលោកអ្នកនឹងយល់ថាហេតុអ្វីបានជាយើងត្រូវការកាត់បន្ថយបុគ្គលិកមួយចំនួននោះ សូមលោកអ្នកអនុវត្តហាត់រៀនដោយស្ដាប់រួចហើយថាតាមចាស់ We hope you can now make an informed decision. I hope that sets your minds at ease. I trust that you'll now see why certain cuts have to be made.ចាស់បន្ទាប់ពីការបង្ហាញនៅខ្លឹមសាររួមនៃការធ្វើបទបង្ហាញរួចហើយនោះលោកអ្នកគួរបង្ហាញចេតនានិងលទ្ធភាពក្នុងការពិភាក្សាបន្ថែមសូមស្ដាប់របៀបនិយាយពីគោលបំណងនៃការធ្វើការពិភាក្សារបស់ Douglas I'm at your disposal if you would like to stay and talk more, or I'm willing to meet with you whenever you like. ប្រសិនបើលោកនិងអ្នកស្រីចង់ចំណាយពេលបន្តការពិភាក្សាថែមទៀតនោះខ្ញុំពេញចិត្តជានិច្ចឬក៏ចង់ឲ្យខ្ញុំជួបជាមួយលោកនិងអ្នកស្រីនៅពេលណាមួយផ្សេងទៀតក៏បានដែរស្រេចតែចិត្តលោកនិងអ្នកស្រីចុះចាស់ហើយជាបន្តទៅទៀតនេះសូមលោកអ្នកនិងកល្យាណមិត្តទាំងអស់ស្ដាប់ឃ្លាប្រយោគគំរូផ្សេងទៀតដែលបញ្ជាក់ពីចេតនាឬក៏លទ្ធភាពនៃការពិភាក្សាបន្ទាប់ពីការធ្វើបទបង្ហាញចាស់ I'll be here until 5, so feel free to come and discuss anything about the presentation. ខ្ញុំនៅធ្វើការរហូតដល់ម៉ោង 5 ល្ងាចដូច្នេះសូមកុំអល់ឯកនៅក្នុងការមកជួបពិភាក្សាជាមួយខ្ញុំអំពីបទបង្ហាញនេះ The program includes my email address. Feel free to contact me. កម្មវិធីនេះមានអាសយដ្ឋានអ៊ីមែលរបស់ខ្ញុំសូមកុំមានអារម្មណ៍ញញើតនៅក្នុងការតាក់ទងខ្ញុំឲ្យសោះ លោកអ្នកនាងកញ្ញាជាទីមេត្រីការធ្វើបទបង្ហាញការងារនៅប្រចាំប្រទេសជាការគួរសមដែលអ្នកចូលរួមស្ដាប់ថ្លែងអំណរគុណដល់អ្នកឡើងធ្វើបទបង្ហាញចាស់ឬក៏គួរទះដៃអបអរសាទរនៅពេលបញ្ចប់នៃការធ្វើបទបង្ហាញប្រសិនបើមានអ្នកចូលរួមច្រើនចាស់លោកអ្នកអាចកត់សម្គាល់ឃើញថាការធ្វើបទបង្ហាញនេះមានអ្នកឡើងធ្វើបទបង្ហាញពី 3 នាក់ប្រសិនបើលោកអ្នកជាអ្នកឡើងធ្វើបទបង្ហាញតែម្នាក់ឯង
ការធ្វើនៅអ្វីៗដែលបានបង្ហាញជូនក្នុងមេរៀនទាំង4ចុងក្រោយនេះគឺជាការសម្រេចចិត្តផ្ទាល់របស់លោកអ្នកចា៎ហើយមុននឹងបញ្ចប់មេរៀននៅក្នុងថ្ងៃនេះខ្ញុំសូមជូនឃ្លាប្រយោគងាយៗសម្រាប់លោកអ្នកហាត់រៀននៅផ្នែកខ្លះនៃមេរៀននេះរហូតដល់ពេលជួបគ្នាក្នុងកម្មវិធីលើកក្រោយទៀតចា៎ That's a very good question. A very good question. That's a very good question. Now, can we move on? That's a very good question. A very good question. That's a very good question. Now, can we move on? ចាស់លោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីមេរៀនទី16នៃកម្រងមេរៀនសិក្សាភាសាអង់គ្លេសសម្រាប់ទំនាក់ទំនងការងាររបស់វិទ្យុសាលីឈានចូលដល់ទីបញ្ចប់ហើយចា៎ដូច្នេះសូមលោកអ្នករងចាំស្ដាប់មេរៀនទី17អំពីការចរចាផ្នែកទី1នៅក្នុងកម្មវិធីលើកក្រោយទៀតចា៎